បាទតែរាយការណ៍នេះពួកយើងអ្នកគ្នាណាហ៎ងាប់ពុកតែទៅចូលទៅពីខ្សែហ្នឹងមកទៅបបពួកយើងឥឡូវនេះការប្រកួតចាប់ដើមហើយពួកយើងណាការប្រកួតចាប់ដើមហើយដល់ហើយថាកីឡាករបាក់ដកនេះគឺថាអត់រេរកដូចដៃលើទេដៃលើថាចាប់មកពី10មក1ទៅមក2ពួកយើងណាអាហ្នឹងបបពួកយើងតែងតែចំណាំហើយតែបើថាអញ្ចឹងលេងនេះគឺថាអត់ទេគឺថាមក1គឺមក1ទៀងរបស់គាត់ណាពួកយើងណាមក2ទៅមក2តែម្ដងចាំលេងនេះបាទអរគុណច្រើនមែនទេបបពួកយើងអរគុណច្រើនអ្នកគ្នាហើយទីតាំងការប្រកួតជាបងប្អូនយើងសាទៀតនៅខាងប្រេងចាញ់ខេត្តកណ្ដាលយើងគ្នាណាបងយើងហួសមកបាទយើងហួសស្ពានទី12ទៅផ្សាររបស់ផ្សារនៅខាងក្រោយផ្សារប្រេងចាញ់ញ៉ាំដល់បងយើងណាតអរគុណច្រើនមិនគាំទ្រទេផ្សារជាសង្វឹងណាបងណាឡើងហើយបងតែមិនទេតសារថាខ្ញុំបាទរងថ្ងៃនេះគឺថាឆ្នាំបាយក៏តសារហ្នឹងដែរបងយើងណាតែយើងអត់ផ្សាយយើងមានលទ្ធភាពណាមកឡាយចែកជូនបងប្អូនយើងទៀតតឥឡូវនេះទៅទៀតហើយជួបតែលេងបងយើងអាយយើងចាំលេង1-3 1ទល់នឹង0មកដែរឥឡូវនេះសេវាឆេញទៅទៀតហើយទប់តាមមកវិញអាយយ៉ាកាប់ទៅវិញលីង12ម៉ែត្ររបស់យើងលីង12ម៉ែត្រតលាក់មុខមួយអូយអូឥឡូវនេះ2ទល់នឹង0អាយយើងទៅយើងហើយបាទមិត្តស្គាល់បងប្អូនយើងទាំងអស់គ្នាដែលបានទស្សនាទាំងអស់គ្នាណាឥឡូវនេះគឺថាការប្រកួតរវាងចាន់លេងតឲ្យអ្នកខាងស្រីចាញ់មួយទល់3លេង12ម៉ែត្រសេវាចេញទៅឲ្យទីចាន់លេងតកឡាកោ3ដបតលាក់មុខមួយអាយ៉ាមកក្រោយចាប់ទៅវិញពីខាងផេងចាញ់ចាន់លេងឡុងមកវិញចាប់ទៅវិញពីខាងផេងចាញ់អាយុយចាន់លេងមកវិញសិនទប់ពីផេងចាញ់ចាន់លេងកាប់មកវិញទប់ទៅវិញពីខាងផេងចាញ់ចាន់លេងចាន់លេងទុកមកវិញសិនមួយអត់ទាន់ចេញផ្លែកាប់ទេអាយ៉ាឈូកទៅក្រោយមួយចាន់លេងកាប់ស្មាផ្លែសិនអត់ទាន់កាច់ទេកាប់មកវិញតលាក់ផ្លែខ្លីអាយ៉ាចាន់លេងកាប់ស្មាផ្លែអាយយោកាប់ទៅវិញចាន់លេងឈូកមកក្រោយស៊ីទេអត់ស៊ីទេលេង12ម៉ែត្ររបស់យើងធំណាអាយ៉ាចាន់លេងកាប់ទៅវិញទៀតអត់តទេរបស់យើងអត់តទេដូរសេវាទៅខាងចាន់លេងបាល់ពិន្ទុ2ទល់នឹង0ដូរអាឡានីបបយើងសេវាចេញតពីចាន់លេងដល់បន្ទុកស៊ីតុនសូនចាន់លេងឡងអាយអូយអាយអូយកាប់ទៅវិញចាន់លេងកាប់ស្មាបលេសតាស្រាសិនអត់ទាន់ខ្លាំងទេចាន់លេងឈូមកបាល់នេះចេញក្រៅបាត់ហើយបបយើងចេញក្រៅបាត់ហើយអូតារាឈីកោតែឡាយចៃឈូរហូតសុំសារហើយបងហ្នឹងហើយអរគុណច្រើនបងបាល់នេះសេវាចេញទៅហើយឈូសពកមួយអាយ៉ាតើណាឈូទៅក្រោយអូចេញទៅអឺចំបន្ទូឡើង3ហើយណាបងប្អូនយើង3ហើយណាផ្សេងចាញ់3-0 3-0បងប្អូនយើងតអរគុណច្រើនមែនទេបងប្អូនយើងអរគុណច្រើនណាស់ដល់ Gensburg បងយើង Gensburg ស្រឡាញ់បាទស្រឡាញ់ Gensburg បងប្អូនយើងអរគុណបងមិនដាក់សុខធំទេយ៉ាយ៉ាដល់មានយ៉ាដល់មានអូសុំទៅឡាយទីដល់ទេទីដល់តាគុនច្រើនណាបងវាយនៅណាវាយនៅព្រៃចាញ់មកនៅក្រោយផ្សារទៅខាងក្រោយផ្សារព្រៃចាញ់របស់យើងអស់គ្នាណាតោះគូនេះមានសាច់ទី2អត់អត់ដឹងទេបងអត់ទាន់ដឹងទេជាមួយកលាករគាត់លេងឈ្នះចាញ់មកសាច់សិនណាមិនដឹងចូលចាញ់គ្នាទៀតតាបងយើងឥឡូវនេះពិន្ទុ4-0អាយយូយយ៉ាងណាយ៉ាងម៉េចទៀតទេចាំលេងចាន់លេងគេថាទៅកំពង់ស្ពឺអត់មានបន្ទុករាប់ទេឥឡូវនេះមកខាងប្រេងចាញ់ដងចាំមើលទៅវិញឈូទៅក្រោយមួយអាយយោចាន់លេងឡងអត់ប៉ះតបោទេ
ទប់ទៅវិញពីខាងផេងចាញ់តែលាក់មុខមួយចាន់លេរួចមកក្រោយកាប់អួយឡងឡងពោះចាន់លេចាន់លេកាប់ស្មាស្មាមកវិញឈូឡងពោះពោះមួយទៀតចាន់លេចាន់លេតែលាក់មុខមួយអត់ស៊ីទេចាន់លេកាប់បកមកក្រោយឈូទៅក្រោយវិញអាយ៉ាចាន់លេស្មាប្លេណាអាយ៉ាចាន់លេចាន់លេស្មាទៀតហើយឈូទៅវិញអូយចាន់លេស្មាទៀតហើយទប់ទៅវិញអូយបើកាប់ទៅកាប់មកស្មាស្មាប្លេអត់ទាន់ការខ្លាំងខ្លាំងទេចាន់លេស្មាមួយទៀតអូចាញ់ក្រៅបាត់ហើយតើបងយើងចាញ់ក្រៅបាត់ហើយអាឡានេះទៅជា5 0អូលេង5 0របស់យើងហើយ5 0អាឡានេះសេវាចាញ់ទៅទៀតហើយទប់ពីចាន់លេឡងឡងអាយ៉ាទប់ទៅវិញទៀតពីខាងផេងចាញ់ចាន់លេស្មាស្មាលេតលាក់មុខមួយចាន់លេរុញមកក្រោយកាប់ទៅវិញពីខាងផេងចាញ់ចាន់លេកាប់ស្មាស្មាលេទៅឈូទៅក្រោយចាន់លេចាន់លេទប់មកវិញឈូទៅវិញអាយ៉ាចាន់លេទប់មកវិញទប់ទៅវិញអាយូចាន់លេកាប់មកវិញទៅវិញទៀតហើយអូយចាន់លេកាប់មកវិញទៀតមែនទេអូគូនេះគេថារឹងប៉ែរឹងប៉ែខាង3នេះរឹងប៉ែចាញ់ក្រៅបាត់ទៀតហើយបងប្អូនយើងទៅទូឡា6ហើយបងប្អូនទូឡា0អរគុណអរគុណទៅទៀតហើយបងប្អូនយើងអាយ៉ាចាញ់ចូលចាញ់បាត់ហើយ7បាត់ហើយបងប្អូនយើង7ទូឡា0តែបងប្អូនយើងថា7ទូឡា0បាត់ហើយថាខាងនេះមិនចាំលេងត្រឹមតែ0ណាបងប្អូនយើងតាបងយើងឥឡូវនេះ7-0អូយ៉ាងណាយ៉ាងណីទេក៏មកទេបងនេះមួយទៀតអាយ៉ាទៅវិញទប់ពីចាន់លេឡងឡងគួគួបាននេះយ៉ាងណាអត់ចាញ់ទេតែលាក់មុខមួយចាន់លេក៏មកក្រោយទៅបានលេចូលហើយបងយើងអត់យកអត់យកស្ដាយមែនទេបងនេះបាននេះមកដល់មុខហើយអត់យកបងយើងស្ដាយតាលីង12ម៉ែត្រមិនខ្មិចបងលីង12ម៉ែត្របងច្រឡំដាក់2ម៉ែត្រណាខ្ញុំអត់បានដូរខេបសិនឥឡូវនេះសេទៅទៀតហើយទប់ទៅវិញអូយចាន់លេស្មាប្លេឈូទៅវិញទៅក្រោយទៅឡងឡងមួយសិនខាងផេងចាញ់ទៅណាផេងចាញ់ឡងទៅក្រោយវិញទៀតទប់បានពីចាន់លេកាប់ទៅវិញពីខាងផេងចាញ់ចាន់លេក៏លាក់ខ្លីមួយអូអត់ស៊ីទេក៏លាក់មកវិញអូអត់ដល់ទេអត់ដល់ទេបងប្អូនយើងឥឡូវនេះគេថា1គល់ក្នុង7ញោហើយបងប្អូនយើងញោហើយណាពីខាងចាន់លេបាទបងប្អូនយើងឥឡូវនេះ1គល់ក្នុង7ទប់ទៅវិញពីខាងផេងចាញ់ចាន់លេកាប់មកវិញអូយចាន់លេកាប់តលាក់មួយអូកាប់ទៅវិញពីខាងផេងចាញ់ចាន់លេកាប់មួយទៀតទប់ទៅវិញពីខាងផេងចាញ់ចាន់លេកាប់មួយទៀតអាយ៉ាតលាក់មកមួយចាន់លេតលាក់វិញអូពីគោលនឹង7អូលេងតោះបងប្អូនយើង2ទូន7អាយ៉ាទៅវិញទៀតគប់មកវិញពីខាងចាន់លេតលាក់មុខមួយចាន់លេកាប់មកវិញទូតាក់លេមកទៀតតាក់លេមកទៀតហើយឥឡូវនេះគឺទីឡើង3 3ទូន7ពីខាងចាន់លេ3ទូន2ចាន់លេញ៉ាំគាត់ខាងចាន់លេ3ខាងគាត់លើខាងបាទប្រេកចាញ់នេះ7ខាងលេញ3តោះបងប្អូនយើងអរគុណណាឥឡូវនេះគឺថា3ទូន7ទប់ទៅវិញពីខាងផេងចាញ់ចាន់លេកាប់មកវិញទូទៅវិញពីខាងផេងចាញ់អាយ៉ាចាន់លេ SA1 អូយអត់ចូលទេបងប្អូនស្ដាយមែនទេបាទដូណាបាទដូចាំបងប្អូនទេសនាមកជិះបាទបងប្អូនយើងអធិស្ឋានបងណា
ខ្ញុំបាននិយាយអាស័យលឺទេដោយសារឈឺខមួយថ្ងៃវិញយើងអត់ទាន់ជាទេបាទអរគុណច្រើនមកវិញយើងជាចាំការប្រកួតគឺនៅខាងក្រោយផ្សារប្រេងចាញ់ខ្ញុំដល់មកយើងអត់ប្រាក់រោទេតោះឥឡូវនេះទៅឲ្យຕົកពីខាងចាន់លេងកាប់ទៅវិញពីខាងប្រេងចាញ់ចាន់លេងកាប់មកវិញខាងប្រេងចាញ់តលាក់មួយអត់ដល់ទេមកវិញយើងជួយតលាក់មកមួយអត់ដល់ទេឥឡូវនេះគេថាពិនទូឡើង4មកយើង4វិញខាងណេះតាអូសុភីដល់មកវិញយើងជាស្រែកដោទេអឥឡូវຕົកទៅវិញទៀតអាយ៉ាចាន់លេងចាន់លេងតលាក់ដល់មួយកាប់ទៅវិញឡុងឡុងកាប់វិញឡុងឡុងគូគួពីចាន់លេងទូទៅវិញពីខាងប្រេងចាញ់ចាន់លេងឡុងមកវិញទៀតកាប់ពីខាងប្រេងចាញ់អូយចាន់លេងកាប់មកវិញទៀតប្រេងចាញ់ទប់ជាប់ដល់ទេដល់ទេអត់ដល់ទេ4ហើយមកវិញ4ទល់នឹង5គេអាយ៉ា4ទល់នឹង5គេអូចាន់លេងចាន់លេងនេះគឺថាអត់យូរទេអត់ចេះទុកយូរទេងំដល់អូមណាបាទស៊ីបានស៊ីស៊ីបានគឺចាញ់គេអាឡានីសេវ៉ាមកទៀតចាញ់លេខគប់ទៅវិញអូយចាញ់លេខលុកគូពោះខាងណាគូទៅវិញចាញ់លេខចាញ់លេខកាប់មកវិញស្បាត់បាត់ទេគប់ទៅវិញពីខាងផែនចាញ់ចាញ់លេខឡងឡងអូយចាញ់នេះបាញ់កុំកោឲ្យមានអីគប់ទៅវិញចាញ់លេខឡងឡងមួយសិនគប់ទៅវិញពីខាងផែនចាញ់អូយចាញ់លេខមកទៀតឲ្យគប់ទៅវិញពីខាងផែនចាញ់ចាញ់លេខមកវិញទៀតគប់ទៅវិញពីខាងផែនចាញ់អូយចាន់លេងឡងឡងគូគូបាលីណាអត់ចាញ់ទេលីង12ម៉ែត្រក៏វាយើងចាន់លេងកាប់តលាក់មកមួយចាន់លេងចាន់លេងកាប់ឡងឡងស្មើស្មើសិនគូទៅវិញគូគូពីខាងប្រេងចាញ់ចាន់លេងកោះឡងឡងគូគូគប់ទៅវិញមួយទៀតចាន់លេងស្មើស្មើមួយទៀតគប់ទៅវិញទៀតចាន់លេងចាន់លេងកាប់មួយស្មើលេងអាយ៉ាតលាក់មកមួយចាន់លេងកោះមកក្រោយអស់ស៊ីទេគប់ទៅវិញទៀតអូយចាន់លេងកាប់មួយទៀតឈូសទៅវិញទៀតអាយលយចាន់លេងមកទៀតគប់ទៅវិញអូយចាន់លេងស្មើលេងគប់ទៅវិញទៀតអូយចាន់លេងមកវិញទៀតចាន់លេងកាប់មកវិញទៀតបាទឈូសទៅវិញអាយដល់លេដល់លេដល់លេចាន់លេងឡងគប់ទៅវិញទៀតកាប់ទៅវិញអូយជួចិត្តមែនតើមកយើងមកនាទីជាងហើយបើមកគ្រប់នេះចាំមើលមើលចាន់លេកាប់ស្មើស្មើគប់ទៅវិញទៀតអូរឹងប៉ែមកយើងរឹងប៉ែខាងផ្លែចាញ់គប់ទៅវិញទៀតចាន់លេអត់ទាន់រៀងផ្លែកាទេហើយវិញទៀតចាប់ទៅវិញពីខាងចាន់លេឈូសទៅវិញទៀតអូបាទអូមកគ្រប់វិញយូរណាស់បងយើងអី5ទល់និង7បងយើងអរនេះមកទីចាន់លេងបានចាន់ក្រៃចាន់ក្រៃចាន់ក្រៃអរនេះសេវាចេញទៅពីខាងប្រេងចាញ់គប់ពីចាន់លេងបាប់ទៅវិញពីខាងប្រេងចាញ់ចាន់លេងកាប់មកវិញអត់ស៊ីទេប្រេងចាញ់កាប់ទៅវិញចាន់លេងកាប់មកវិញទៀតអូយប្រេងចាញ់ប្រេងចាញ់ទៅក្រោយវិញទៀតចាន់លេងកាប់មកវិញអង្គប្រេងចាញ់នេះរឹងប៉ែរបស់យើងណាតលាក់មកគួយចាន់លេងកាប់ស្មៅលេងជួសទៅវិញពីក្រោយពីខាងប្រេងចាញ់ចាន់លេងកាប់ស្មៅលេងទៀតហើយកាប់ទៅវិញទៀតអូយូកាប់មកវិញពីខាងចាន់លេងជួសទៅវិញទៅក្រោយអត់ស៊ីទេចាន់លេងឡងឡងមួយមួយសិនអូមួយទៀតបាល់នេះចាញ់ក្រៅដល់ហើយបងយើងចាញ់ក្រៅដល់ហើយយកបន្ទុកអត់តាមទេណាអាចារ្យចាន់លេខគប់ទៅវិញពីខាងប្រេងចាញ់ចាន់លេខកាប់ស្មាប់លេអូតាក់លេបានហើយបងយើង5ទ
6 ចូលនឹង7អាយ៉ាចិត្តតន់ហើយចិត្តតន់ហើយបងយើងដាក់ម៉ាក់ដាំបងអត់ដឹងទេបងអត់ដឹងទេតាចាន់លេងលេងប្រមាណម៉ែត្របង12ម៉ែត្រដូចគ្នាបង12ម៉ែត្រដូចគ្នាអាឡើយនេះទៅទៀតហើយពីចាន់លេងគប់ទៅវិញពីខាងព្រៃឆាញ់ចាន់លេងឆ្លាតមួយហើយឆ្លាតមួយហើយបងយើងបាទបងប្អូនយើងឥឡូវនេះបន្ទូក6ទូនឹង7ដូកាប់ទៅវិញទីខាងប្រេងចាញ់អូចាញ់ស្អីហ្នឹងបាននេះចូលអូបាននេះចូលវិញណាឥឡូវនេះ3ដែរ8ខាងប្រេងចាញ់ធ្វើការដូលីងដល់ហើយបងប្អូនយើងតោះ8ដូលីងបានហើយបងប្អូនយើងទីខាងប្រេងចាញ់យកមកចាត់លេងតាមមកបាទបងប្អូនយើងឥឡូវនេះ5-3ធ្វើការដូលីងបានសម្រេចបាទបងប្អូនយើងឥឡូវនេះ7ពីខាងចាន់លេងមកទី9ពីខាងប្រេងចាញ់សេវាចេញទៅហើយបងប្អូនយើងគប់បានមកវិញខូចទេអត់ទេចាន់លេងកាប់ទៅវិញកាប់មកវិញពីខាងប្រេងចាញ់ចាន់លេងរុញទៅក្រោយចាញ់ក្រៅបានហើយបងយើងបាននេះបាទសោបាត់ហើយណោណោណោបាទបងយើងឥឡូវនេះបន្ទូក7ទូន9ដូសេវាចេញមកហើយពីខាងផ្សេងចាញ់អូចេញក្រៅហើយចេញក្រៅយកគ្នាបងយើងចេញក្រៅយកគ្នាអាយ៉ាទីចាន់លេងទុកមកវិញពីព្រេងចាញ់ចាន់លេងកាត់ទៅវិញទៀតទុកមកពីខាង3មកវិញចាន់លេងឡងគូគូមួយទៀតទុកមកវិញពីខាងព្រេងចាញ់ចាន់លេងចាន់លេងឡងគូគូទៀតអូស្មើស្មើល្អណាស់ចាន់លេងនេះកាប់ចាន់លេងកាប់មួយសិនទុកមកវិញពីខាងព្រេងចាញ់ចាន់លេងកាប់ស្មើលេងមួយមកវិញចាន់លេងចាន់លេងកាប់ទៅវិញទៀតអាយ៉ាយ៉ាងណាយ៉ាងណាទុកមកវិញចាន់លេងចាន់លេងកាប់ឡងឡងគូគូអូយជុះមកក្រោយពីខាងព្រេងចាញ់ចាន់លេងជុះទៅក្រោយវិញទៀតជុះមកវិញអាយ៉ាចាន់លេងកាប់មកវិញទៀតព្រេងចាញ់ព្រេងចាញ់ទៅណាតលាក់មួយអត់ស៊ីចាន់លេងចាន់លេងរុញទៅវិញមកវិញចាន់លេងចាន់លេងកាប់ទៅក្រោយទុកមកវិញពីខាងព្រេងចាញ់ចាន់លេងតលាក់មួយជុះមកវិញពីខាងព្រេងចាញ់ចាន់លេងតលាក់មកមួយអត់ស៊ីទេតលាក់មកវិញចាន់លេងរុញទៅក្រោយជុះមកក្រោយមកវិញចាន់លេងចាន់លេងរុញទៅក្រោយវិញទៀតកាប់មកវិញពីខាងព្រេងចាញ់ចាន់លេងតលាក់មុខមួយអាយ៉ារុញមកក្រោយចាន់លេងចាន់លេងឡងគូជាសិតទេបើចាន់លេងអត់ទាន់លេងកាទេបងយើងអត់ទាន់ចេញផ្លែកាទេចាន់លេងកាប់មកវិញ FA ឈូមកក្រោយចាន់លេងអាយ៉ាទប់មកវិញតលាក់មុខមួយចាន់លេងរុញរុញទៅក្រោយអត់ទីទេចាន់លេងចាន់លេងឡងគូវងយើងអូយយ៉ាងណាយ៉ាងណាបងយើងចាន់លេងកាប់ស្មាតទេទប់មកវិញបាននេះអត់ឆ្លងទេអូអាឡានេះអត់ចូលបាទណាប់ស្អីអាមីងបាទបងប្អូនយើងអាឡានេះពិនទូឡាយ8ទូនឹង9មកវិញយើងណា8ទូនឹង9អាឡានេះគេថាសម្រាក់សិនមកវិញណាសម្រាក់សិនបាទបងប្អូនយើងអាឡានេះពិនទូ9ស្មើបាទហើយទៀតបាទ9ស្មើបងប្អូនយើងឥឡូវនេះសេវាចេញទៅពីចាន់លេងបងប្អូនយើងហើយគេថាតអ្នកប្រេងចាញ់3ទៀតហើយចាន់លេងនេះទុកមកវិញគេថាប្រេងចាញ់ខូចអើចាន់ខ្សែចាន់ខ្សែបងប្អូន
យើងស្ដាយមែនទេស្ដាយមែនទេនៅយើងបាល់នេះចង់ខ្សែឥឡូវនេះគេថាបន្ទុក9ស្មើបាត់ហើយយើង9ស្មើបាត់ហើយស្មើបាទជីវិត3ឥឡូវនេះមកឲ្យពីឆាំវិញចាញ់គុំទៅវិញឡងឡងពីឆាំលេងហើយមួយអាយ៉ាចាំលេងកាប់មួយសិនមិនបានទេហើយលាក់មុខមួយចាំលេងចាំលេងរួចទៅក្រោយកាប់មកវិញចាំលេងកាប់ទៅវិញទៀតទុកមកវិញពីខាងវិញចាញ់ចាំលេងកាប់ស្មាប់លេងអូទុកមកវិញចាំលេងចាំលេងកាប់ស្មាប់លេងទៀតហើយទុកមកវិញចាំលេងរួចទៅក្រោយទុកមកវិញពីខាងវិញចាញ់ចាំលេងកាប់ធូបពោះទប់មកវិញពីខាងព្រេងចាញ់ចាំលេងឡុងគុកគួរទៀតហើយមកពួកយើងទប់មកវិញសិនចាំលេងចាំលេងចាំលាក់មុខមួយអាយ៉ាយ៉ាយ៉ាចាំលេងកាប់មួយទៀតតាណាមកវិញគេចាំលេងចាំលេងឡុងមួយទៀតក្រោយអូយទប់មកវិញទៀតចាំមើលចាំលេងចាំលេងកាប់គុកគួរសិនទប់ទៅលាក់មុខមួយចាំលេងចាំលេងកាប់ស្មាមលេងទប់មកវិញចាំលេងស្អាតទៅលាក់មុខមួយអស់ស៊ីទេទប់ទៅលេងខើមួយទៀតពួកយើងអាយ៉ាទប់មកវិញពីខាងវិញចាញ់ចាំលេខកាប់មួយអើយអូយអូមែនទេបងយើងហើយចាំលេងចាំលេងគេថាកាប់មួយស៊ីយកតែម្ដងបងយើងហើយដល់ដល់ដល់វិញស្មារតីបាទតាមបងយើងឥឡូវនេះ9ស្មារតីដែរបងយើងណាចាំលេងពីខាងចាំលេងទុកមកវិញពីខាងវិញចាញ់ចាំលេងចាលាក់មុខមួយចាញ់ទៅហើយចាញ់ក្រោយបាត់ហើយឥឡូវនេះគេថាបន្ទុកដូរអាឡានេះសេវាចាញ់ហើយពីខាងវិញចាញ់បាទនេះអូសេវាទៅដែរអូបាត់ហើយឥឡូវនេះបន្ទុកឡើងបាត់បាត់ហើយពីខាងវិញចាញ់19-9អាយ៉ាយ៉ាងមកយ៉ាងមកបងយើងក៏អរគុណច្រើនមែនទែនបងយើងឥឡូវនេះសេវាសេវាចេញទៅទៀតហើយពីខាងវិញចាញ់ទប់មួយពីខាងចាញ់លេងទប់មកវិញពីខាងវិញចាញ់កាប់ទៅវិញស្មាប្លេពីខាងលេងទប់មកវិញតាមវិញចាញ់បាននេះបាននេះចេញក្រៅទៅបងយើងចេញក្រៅបានអូនេះសេវាចេញទៅហើយទប់មកវិញចូលបាត់អូអាឡានេះទៅឡាប់ដល់ស្មាបានហើយទៅបងយើងបាប់ស្មាពេញលេងណាបងយើងពេញលេងណាគូនេះដល់សេវាចេញទៅពីចាំលេងដល់បន្ទប់បាប់ស្មាកាប់មកវិញទុកទៅវិញពីខាងចាំលេងកាប់ទៅវិញទៀតអាយ៉ាចាំលេងចាំលេងតែលាក់មុខមួយឲ្យយកក្រោយទៀតចាំលេងកាប់មួយទៀតទុកមកវិញអូយតែណាចេះចាំលេងតែលាក់មួយអាយ៉ាចាំលេងចាំលេងកាប់ស្មាមួយទៀតទុកមកវិញចាំលេងចាំលេងកាប់តែលាក់មុខមួយអាយ៉ាចាំលេងចាំលេងកាប់ទៅមួយទៀតទុកយើងឥឡូវនេះបន្ទូលឡើង11ដែរបងយើង11ទូន10បាទ11ទូន10ហើយបន្ទូលខាងចាស់11បាទបងយើង11ទូន10សេវាឆេងទៅហើយគ្រប់ទៅវិញទៀតចាញ់លេខកាប់ឡុងឡុងគ្រប់នេះសិនគ្រប់តលាក់មួយចាញ់លេខកាប់ស្មាប់លេគ្រប់មកវិញទៀតចាញ់លេខចាញ់លេខកាប់ស្មាប់លេអាយ៉ាឈប់ក្រោយតលាក់មុខមួយទីចាញ់លេខអស់ទីគេកាប់ទៅវិញបាទនេះបងបាទនេះចូលហើយអូ
ទួន11ដុល្លារសេវាមកហើយទើបបាននេះចេញក្រៅទៅយើងចេញក្រៅហើយទៅយើងអាយ៉ាទីខាងចាន់លេងទុកមកវិញមួយទៀតបាទចាន់លេងរួចទៅក្រោយខាងភ្លេងចាន់កាប់មកវិញចាន់លេងកាប់ទៅវិញទៀតជួមកក្រោយទីខាងភ្លេងចាន់ចាន់លេងឡងឡងទៅវិញអាយ៉ាជួមកវិញទីខាងភ្លេងចាន់ចាន់លេងចាន់លេងកាប់មកវិញទុកមកវិញទៀតចាន់លេងចាន់លេងកាប់មួយទុកមកវិញទីខាងភ្លេងចាន់ចាន់លេងចាន់លេងស្អាតទៅក្រោយមួយទៀតកាប់មកវិញទៀតអាយ៉ាខាងនេះចាន់លេងកាប់ឡងឡងមួយទៀតបាទនេះទុកមកវិញទីខាងភ្លេងចាន់ចាន់លេងចាន់លេងកាប់ FA1 RTK ចាន់លេងចាន់លេង3កូនតលាក់មួយអាយ៉ាអាយ៉ាអាយ៉ាចាន់លេងចាន់លេងកាប់ឡងពូពូសិនយ៉ាងណាយិនអាយ៉ាចាន់លេងចាន់លេងរុញទៅក្រោយមួយកាប់អូតដល់មកគ្រប់នេះអូ10 12កូនតាប់មកពួកយើង2កូនតាប់បាត់ហាបន្ថែមនេះប្រេងចាញ់ហើយណតាប់មកពួកយើង12កូនតាប់ណាពួកយើងអស់គ្នាបាទឥឡូវនេះសេវាឆេញទៅទីចំណេញតទៀតមកវិញចាន់លេកាប់មកទៀតទុកមកវិញទៀតអាយ៉ាចាន់លេចាន់លេកាប់ FA1 ទុកទីស្មារតីចាន់លេកាប់អូយមកវិញទៀតឡងឡងចាន់លេចាន់លេកាប់ស្មារតីមួយទុកមកវិញអាយ៉ាចាន់លេចាន់លេតលាក់មួយអាយ៉ាតលាក់មកវិញចាន់លេគាត់ទៅក្រោយទូដល់នេះបាល់ទូមកវិញអាយ៉ា13ដុល្លារបងប្អូនយើង13អូយ13ទូន12ចាន់លេងបងប្អូនយើងហើយអាឡានីសិនទៅទៀតហើយលោកមកវិញអាយ៉ាចាន់លេកាប់មកលេតលាក់មកមួយអស់ទីទេចាន់លេកាប់មួយមួយសិនអូយទុកមកវិញពីខាងផ្សេងចាញ់ចាន់លេរុញទៅក្រោយទុកមកវិញពីខាងផ្សេងចាញ់ចាន់លេរុញទៅក្រោយមួយទៀតទុកមកវិញពីខាងផ្សេងចាញ់ចាន់លេកាប់ស្មាប់លេនេះទុកមកវិញអូយបាទចាន់លេចាន់លេកាប់មួយ FA នេះចាញ់ក្រៅបាទអូយលោកមួយយើងអូយមកក្បាច់នេះលោកមួយយើងកាប់មកវិញទៀតតលាក់មកមួយចាន់លេរុញក្រៅមួយទៀតទុកមកវិញឲ្យយកចាន់លេចាន់លេឡងគួងមួយទៀតកាប់មកវិញទៀតចាំមើលទុកទៅវិញចាន់លេកាប់មកវិញពីខាងផ្សេងចាញ់ចាន់លេទុកទៅវិញទៀតទុកមកពីខាងផ្សេងចាញ់ទៅបាទកូនបាទបងយើងកូនបាទហើយអាឡានីដូបាទដូនេះបងយើងបាទដូ13កូននឹង10គ្រាប់ដែរតាឡានីសេវាចេញទៅពីចាន់លេងទុកមកវិញចាន់លេងចាន់លេងកាប់ទៅវិញទុកមកវិញពីខាងផ្សេងចាញ់ចាន់លេងកាប់ទៀតហើយមួយទុកមួយកាប់ចាន់លេងកាប់ឡងឡងមួយសិនអាយ៉ាបេងចាញ់មកតើអត់ទីទេស្មាតលេចាន់លេរុញចាន់លេតលាក់មួយអាយ៉ាមកវិញទៀតចាន់លេចាន់លេកាប់ឡងឡងអូយល្អមែនទេចាន់លេនេះបើកាប់គាត់នេះល្អទុកស្មាមួយទៀតអាឡានីបោះពូនទៅគាត់មកហើយបោះពូនទៅគាត់មកដល់ទីកុំាទេពួកយើងបាទបោះពូនសឹកគាត់ណាស់ហើយ14ទៅ10អូខេតបលេងតបលេងអូនលេងចាប់ចោលហើយ14ហើយលេង14ហើយចាញ់បាទអូចាប់លេងបាទបងប្អូនយើងឥឡូវនេះឱកាសបន្តទៀតឱកាសបន្តទៀតបងប្អូនយើងមកដល់ហើយបងយើងមកហើយដាក់ពងទេទៀតបាទចាប់លេងចៃណាបាទទុកបានយ៉ាអី
11ពួកយើង11ពីខាងតែចាញ់បន្ទុក14ពីខាងចាន់លេងគប់មកវិញសវ៉ាពីចាន់លេងបន្តទៀតមុនយ៉ាងកាត់ផ្លាច់ប៉ោដាក់ដាច់ទៅហើយអូនឯងណាមកអីទៅជំនីទៅបាត់ទៅចាំទៅមិនបាត់ទៅទៅមកនេះសម្ងាត់ទៅតែមកខាង3ទៅឆៃកាប់ទៅវិញទៀតបាននេះចេញក្រៅបាត់ទៀតហើយពួកយើងចេញក្រៅបាត់ទៀតហើយបាទអរគុណច្រើនមកពួកយើងអរគុណច្រើនមែនទែនពួកយើងអរគុណអរគុណច្រើនសេវាបាទតតចេញមកឲ្យពីហើយឥឡូវនេះសេវាចេញទៅទៀតហើយទុកមកវិញអាយ៉ាកណាចេះមកវិញទៀតចាន់លេងចាន់លេងកាប់ទៅវិញទៀតគប់មកវិញពីខាងអាបេងចាញ់ចាន់លេងឡងទៅក្រោយអត់ស៊ីទេគប់មកវិញទៀតចាន់លេងចាន់លេងកាប់អូយបាល់នេះយ៉ាងណាគប់មកវិញទៀតចាន់លេងចាន់លេងកាប់មកវិញទៀតអាយ៉ាបាល់នេះឈូមកក្រោយពីខាងបេងចាញ់ចាន់លេងកាប់មកវិញគប់មកវិញពីខាងបេងចាញ់ចាន់លេងឡងមកវិញទៀតអូយស៊ីបាត់ទៀតហើយពួកយើងស៊ីបាត់ទៀតហើយចាន់លេងទៀតហើយឥឡូវនេះ14ទល់នឹង12ឱកាសដាច់កណ្ដោទៀតពីខាងចាន់លេងបាត់បានទេចាំមើលបាត់បានទេពួកយើងអត់ទេចាចាទេអាឡងឯឱកាសដាច់ពីចាន់លេងទុកមកវិញទៅវិញទៀតពីចាន់លេងចាំមើលបាត់បានទេចាន់លេងចាន់លេងកាប់មួយហើយបាទជ័យជំនះបានតាមចាន់លេងអរបន្ទុក10 5 ទល់12ទៅខាងអ្នកបេងចាន់ពួកយើងលេង12ម៉ែត្រ1ទល់3ពួកយើងអត់គុំច្រើនទេពួកយើងហើយក៏អរគុណច្រើនមកពួកយើងគ្នាណាចាឡាយអរគុណដល់ Jensburg Jensburg ស្រឡាញ់បាល់ផ្ទះស្រឡាញ់ Jensburg ពួកយើងអរគុណ